ែខាតតែយូរតែយើងទៅបាត់អស់គ្នាមានណាប៉ាខ្ញុំថតអាគឺគេបិទទៅនេះយកពេលយើងដល់ហើយចំណុចកែងកែងហ្នឹងគឺថាការកាត់វាកាត់ហើយវាតែខ្ញុំកុំឲ្យវាទៅបាល់ហ្នឹងបាត់ទៅតែវាហ្នឹងគឺពេលពុតហ្នឹងដល់ចុងហ្នឹងឯងកាត់ចោលមកនេះហ្នឹងណាហ៎ហើយអត់បាត់ទេណាចូលជិះ